ស្តីបងប្អូនអរនេះថ្ងៃនេះយើងជួបគ្នាម្ដងទៀតហើយសម្រាប់មុខជាសិលធម៌បរិណទី11បច្ចុប្បន្ន3ការចូលរួមអបសកម្មមេរៀនទី3សិទ្ធិនិងការទទួលខុសត្រូវបាទជាម៉ោងទី1បាទគឺពេលនេះគឺជាម៉ោងទី1បាទដែលមករៀនអរឈ្មោះកោយណាគ្រូមករៀនមុខជាសិលធម៌បរិណក្នុងកម្មវិធីសាលារៀនចំចំនួនថ្មីនៅវិទ្យាល័យប្រដេបបាទមុននឹងឈានទៅដល់មេរៀននេះគឺសូមលើកទេវេតកាទាក់ទងនឹងមេរៀនរបស់យើងសិនបាទមេរៀនមេតកាននៃមេរៀនរបស់យើងទី1គឺទី1ចំណុចផ្ដើមទី2គឺតាក់ទងទៅនឹងសិទ្ធិនិងការទទួលខុសត្រូវទី2គឺ 1.1 គឺសិទ្ធិបាទមេរៀនសិទ្ធិទី 1.2 គឺការទទួលខុសត្រូវនិងចំណុចទី2គឺការទទួលខុសត្រូវលើខ្លួនឯងបាទអញ្ចឹងមានចំណុចសំខាន់ក្នុងវេទិការបស់យើងគឺមាន4ចំណុច5ចំណុចសំខាន់ខាងបាទតាក់ទងទៅនឹងវេទិកានៃមេរៀនថ្ងៃនេះបាទយើងឈានទៅដល់ចំណុចមួយទៀតគឺតាក់ទងនឹងសិភើគោលរបស់យើងគឺសិទ្ធិបុរដ្ឋនៅទី11បាទសូមបងប្អូនទាំងអស់គ្នាដែលសិក្សាសិភើគោលនៅទី11នេះសូមមើលទំព័រទី132 133និង134បាទសូមបងប្អូនមើលសិភើគោលបន្ថែមដើម្បីជាជំនួយនៃការរៀនបន្ថែមរៀនតាមវីដេអូ slide នេះនេះសូមទៅមើលសិភើគោលទាំងអស់គ្នាបានទេបាទសិភើគោលបងប្អូនអាច search នៅ Google Form អាច search នៅ Google ដើម្បីមើលតាក់ទងនឹងសិភើគោលនឹងទំព័រទី132 133និង134បន្ថែមបាទយើងឈានទៅដល់ចំណុចមួយទៀតគឺតាក់ទងនឹងវត្ថុបំណងទី1គឺកំណត់និយមន័យសិទ្ធិនឹងការទទួលខុសត្រូវទី2គឺបង្ហាញការទទួលខុសត្រូវចំពោះខ្លួនឯងបាទខ្លួនឯងគឺតាក់ទងការចងចាំតែខ្លួនឯងធ្វើឲ្យខ្លះអញ្ចឹងវត្ថុបំណង2ក្នុងមេរៀនទី3នេះគឺតាក់ទងចំណុចទាំង2ហ្នឹងបាទសូមបងប្អូនអាចយើងមើលកំណែសតិកាផ្ទះបាទទី1ខាងកាយយើងមើលតើសិទ្ធិបព្វធម៌ជាអ្វីហើយបាទសិទ្ធិបព្វធម៌គឺជាសិទ្ធិដែលផ្ដល់ដល់ជាបុរដ្ឋដើម្បីចូលរួមចំណែកបាទថែរក្សាចូលរួមក្នុងការថែរក្សាទំនៀមទម្លាប់ប្រពៃណីអសសាសនិងច្បាប់ទម្លាប់ផ្សេងៗអញ្ចឹងអ្វីដែលតកតងក្នុងវប្បធម៌របស់យើងគឺការថែទំនៀមទម្លាប់ប្រពៃណីប្រពៃណីអសសាសនិងច្បាប់តែបើយើងនិយាយវប្បធម៌ខ្មែរយើងគឺមានច្រើនវប្បធម៌របស់ខ្មែរយើងគឺច្រើនលើដប់ដែលពិភពលោកទទួលស្គាល់នឹងគ្រប់បែបយ៉ាងតាំងពីអង្គរអាចនៅបាត់ផ្សេងៗរាប់មិនអស់បាទគឺរហូតដល់មុនសម័យគឺតាំងពី1080ប្រាសាទបាទបច្ចុប្បន្នសល់តែនៅចន្លោះ800ទៅ900ប៉ុណ្ណឹងទេបាទអញ្ចឹងវាបាត់បង់ដោយមានការបាក់បែកសង្គ្រាមកើតឡើងទាំងអាចបាក់បែកនៅវប្បធម៌មួយចំនួនហើយមួយចំនួនទៀតត្រូវបានបាត់បង់ចោលលួចបាទជាពិសេសគឺអ្នកដែលបានលួចនៅលួចលក់របស់ផ្សេងៗនៅតាក់ទងទៅនឹងវប្បធម៌របស់ខ្មែរយើងបាទយើងឈានទៅដល់ចំណុចមួយទៀតគឺតាក់ទងនឹងសំណួរទី2តើសិស្សមានសិទ្ធិដូចមនុស្សចាស់ដែរឬទេព្រោះអ្វីបាទនេះជាសិទ្ធិសិស្សមិនមានសិទ្ធិដូចមនុស្សចាស់ទេព្រោះថាមនុស្សសិស្សជាមនុស្សដែលមានអាយុក្មេងជាងមនុស្សចាស់អញ្ចឹងហើយសិទ្ធិពុំមានលក្ខណៈពេញលេញដែរពុំមានលក្ខណៈពេញលេញមានតំតែសិទ្ធិសម្រាប់រស់រៀនមានជីវិតសិទ្ធិទទួលការបណ្ដុះចូលរួមនិងសិទ្ធិអភិវឌ្ឍបាទអញ្ចឹងវាមាន4ចំណុចនេះដែលតើតើគឺមានលក្ខណៈខុសគ្នាដាច់ទាំងដងបាទដូចនេះទេបាទយើងឈានដល់ចំណុចខ្លឹមសារមេរៀនរបស់យើងថ្ងៃនេះគឺតកតងចំពោះទី3ការចូលរួមអបសកមេរៀនទី3របស់យើងគឺសិទ្ធិនឹងការទទួលខុសត្រូវមកជាម៉ោងទី1បាទយើងគឺជាម៉ោងទី1នៃមេរៀននេះបាទយើងឈានដល់ចំណុចមួយទៀតគឺតកតងទៅនឹងពាក្យកលិះបាទពាក្យកលិះទី1គឺតកតងទៅនឹងអីគេសកលភាវូបនិយកម្មមិនថាសកលភាវូបនិយកម្មមានន័យដូចម្ដេចបងណាច់យល់ដឹងពីចំណុចនេះទេភាវូបនិយកម្មមានន័យថាដំណើររីកចម្រើនឬក៏ការអភិវឌ្ឍតំបន់ណាមួយឲ្យមានលក្ខណៈល្អប្រសើរឲ្យមានហ្នឹងគឺថាសកលភាវូបនិយកម្មឲ្យមានជឿនលឿននិងរីកចម្រើនបាទនេះគឺថាសកលភាវូបនិយកម្មបាទចំណុចមួយទៀតគឺតកតនឹងសុខដុមរមនាពាក្យថាសុខដុមរមនាគឺជានាមសេចក្តីសុខទាំងផ្លូវកាយនិងផ្លូវចិត្តបាទសុខទាំងផ្លូវកាយនិងផ្លូវចិត្តសុខគ្រប់បែបយ៉ាងដែលពេញបរិបូរទៅដល់សេចក្តីសុខគ្រប់យ៉ាងសម្បូរគឺតកតនឹងសមុខសមាជិកគុណនាមបើថាដែលពិបាកចិត្តទើបគិតអ្វីមិនចេញបាទនេះថាពិបាកចិត្តសមុខសមាជិកមកគិតបារម្ភគ្រប់បែបយ៉ាងលក្ខណៈសមុខសមាជិកអញ្ចឹងវាជាគុណនាមដែលពិបាកនោះគិតអ្វីមិនចេញគិតអ្វីបាច់ថាសមុខសមាជិកក្នុងជីវិតសមុខសមាជិកក្នុងគំនិតសមុខសមាជិកក្នុងអារម្មណ៍របស់មនុស្សចំណុចមួយទៀតគឺតកតនឹងចរាចរចរាចរគឺជានាមដែរបាទជានាមការធ្វើដំណើរទៅវិញទៅមកតាមផ្លូវមានថាចរាចររបស់មនុស្សការធ្វើដំណើរមកគឺមិនថាធ្វើដោយទូចរាចរណ៍ឬយានយន្តទេចឹងចរាចរណ៍មានថាការធ្វើដំណើរទៅវិញទៅមកគ្រប់បណ្ដាញផ្លូវទាំងអស់ហៅថាចរាចរណ៍
បាទយ៉ាងមួយទៀតគឺថាវិចារណញ្ញាណវិចារណញ្ញាណការត្រិះរិះរកខុសត្រូវឬក៏ការគិតពិចារណាស្វែងរកអ្វីដែលមានលក្ខណៈត្រឹមត្រូវទៅតាមអ្វីមួយដែលយើងគិតថាវាមានលក្ខណៈសមរម្យអញ្ចឹងវិចារណញ្ញាណការត្រិះរិះពិចារណាដោយរកហេតុផលខុសនឹងត្រូវច្បាស់លាស់ដែលថាវិចារណញ្ញាណអញ្ចឹងចំណុចពាក្យគន្លឹះក្នុងចំណុចនេះគឺក្នុងមានគឺមាន5ចំណុចសំខាន់ៗនេះគឺ5ពាក្យគន្លឹះបាទអញ្ចឹងយើងឈានដល់ចំណុចមួយទៀតគឺតកតងទៅនឹងនេះគឺដូចជាសំណួរតើប្រជាជនជាតិកម្ពុជាទទួលស្គាល់សិទ្ធិមនុស្សដែរទេដែរកម្ពុជាយើងទទួលស្គាល់សិទ្ធិមនុស្សដែរបាទយើងដឹងក្នុងទីក្រុងប៉ារីសដែរមានភាគីទាំង4ចូលរួមកិច្ចចូលពីទាំង4បាទឬនៅក្នុងឆ្នាំ1991បាទមានតាំងពីពេលនោះយើងមកយើងនិយាយពីសិទ្ធិមនុស្សជាសកលគឺមានយូរមកហើយតាំងពីឆ្នាំ1000យើងនិយាយពីសិទ្ធិមនុស្សតែយើងកម្ពុជាយើងទទួលស្គាល់គឺឆ្នាំ1991គឺថ្ងៃទី23តុលា1991ដែលយើងចុះកិច្ចព្រមព្រៀងនៅទីក្រុងប៉ារីសទីក្រុងសេណានៃប្រទេសបារាំងបាទគឺឆ្នាំ1991ដែលមានភាគីទាំងអស់មាន4ភាគីខ្មែរក្រហមបាទមូនីណាកាហ៊ុនប៉ាច់ហើយនឹងតាសិនសានអញ្ចឹងមាន4នៅរដ្ឋកម្ពុជាអញ្ចឹងមាន4ភាគីដែលបានចូលរួមកិច្ចព្រមព្រៀងដើម្បីទទួលស្គាល់នៅសិទ្ធិមនុស្សបាទនេះតកតនឹងសិទ្ធិមនុស្សនៅក្នុងប្រទេសជាតិកម្ពុជាបាទយើងឈានដល់ចំណុចមួយទៀតគឺសំណួរទី2តើសិទ្ធិមនុស្សអន្តរជាតិចាប់មានតាំងពីពេលណាមកបាទគូបានលើកគឺសិទ្ធិមនុស្សអន្តរជាតិបាទយើងសង្កេតមើលសិទ្ធិមនុស្សគឺ10ធ្នូ1948បាទគឺមានយូរមកហើយតែនៅលើពិភពលោកគឺតែធ្នូ1948ដែលកម្ពុជាយើងទទួលស្គាល់ដែរបាទនេះគឺជាបញ្ហាទាក់ទងសិទ្ធិមនុស្សអន្តរជាតិដែលមានប្រទេសជាច្រើននៅលើពិភពលោកបានអបអរគឺអាចមានរហូតដល់ជាង190ប្រទេសជាងបាទគឺ191-192ប្រទេសដែលបានតាក់ទងសិទ្ធិមនុស្សយើងមើលសិទ្ធិមនុស្សអន្តរជាតិគឺឆ្នាំ1948មកណាអញ្ចឹងមានយូរមកហើយគិតជាយូរមកបាទទៀមចាប់សង្គ្រាមលោកលើកទី2មកគឺតាក់ទងសិទ្ធិមនុស្សអន្តរជាតិចាប់ដាក់ពិភពលោកវិញគឺតាំងពីឆ្នាំ1789ដែលមាននៅក្នុងប្រទេសបារាំងមុនគេបាទនេះគឺជាសិទ្ធិមនុស្សអន្តរជាតិបាទយើងគិតពីពេលនោះគឺរហូតដល់ពេលនោះគឺអាបាល់គឺ1948បាទចាំយើងគិតដល់ចំណុចចំណុចមួយទៀតគឺតកតងសិទ្ធិនឹងការទទួលស្គាល់នឹងការទទួលខុសត្រូវបាទមួយគឺថាសិទ្ធិដូចមានថាសិទ្ធិបាទយើងមើលសិទ្ធិសិទ្ធិពលរដ្ឋទាំងអស់ទទួលបានសេរីភាពតាំងពីមនុស្សចាស់កុមារស្ត្រីបាទបុរសស្ត្រីទាំងអស់2014តសិទ្ធិនោះបាទនេះគឺតែយើងនេះគឺតាំង1991ដែលយើងទទួលព្រមព្រៀងទីក្រុងប៉ារីសបាទយើងតតដូចហ្នឹងសិទ្ធិបាទចំណុចនេះក៏លើកជាសំណួរចូលឲ្យនិយមនៃពាក្យសិទ្ធិសិទ្ធិគឺជាអ្វីដែលមនុស្សត្រូវការជាចាំបាច់សម្រាប់រស់នៅឲ្យបានសមរម្យនិងមានសេចក្តីថ្លៃថ្នូរទីទៀតជាមនុស្សបានថាអញ្ចឹងសិទ្ធិមនុស្សគឺអ្វីការទទួលយកដោយសេចក្តីថ្លៃថ្នូរសួររស់នៅដោយភាពសមរម្យរស់នៅដោយមានអ្វីគ្រប់បែបយ៉ាងសម្រាប់សេចក្តីថ្លៃថ្នូររបស់មនុស្សលក្ខណៈជាមនុស្សគឺតែតែមានសេរីភាពការរស់នៅអញ្ចឹងសេរីភាពហ្នឹងគឺជាសិទ្ធិសេរីភាពរបស់មនុស្សទូទៅអញ្ចឹងសិទ្ធិគឺជាអ្វីៗដែលមានជាចាំបាច់សម្រាប់ការរស់នៅសមរម្យនិងសេរីដែលត្រូវជាមនុស្សរស់នៅបែបជាមនុស្សគេហៅថាសិទ្ធិបាទចំណុចមួយទៀតគឺតកតងទៅនឹងសំណួរទី2តើមនុស្សគ្រប់រូបមានសិទ្ធិអ្វីខ្លះបាទមនុស្សគ្រប់រូបមានសិទ្ធិស្មើគ្នាដោយគ្មានការរើសអើងគឺសិទ្ធិមានជំនឿសាសនាសិទ្ធិទទួលការអប់រំនិងអត់ដល់ស្រីនឹងសិទ្ធិគ្រប់បែបយ៉ាងទៀតបាទច្រើនទៅទៀតបាទរមអស់អញ្ចឹងមនុស្សគ្រប់រូបតែមានសិទ្ធិសេរីភាពគ្រប់បែបយ៉ាងនៅក្នុងសង្គមជាតិតែគឺទទួលបានសិទ្ធិក្នុងការរស់នៅសិទ្ធិក្នុងការបញ្ចេញមតិសិទ្ធិគ្រប់បែបយ៉ាងដែលមានចែងនៅក្នុងពេលនោះគឺក្នុងសម័យនោះគឺសម័យអន្តរ1993បានធ្វើបង្កើតរដ្ឋធម្មនុញ្ញកើតឡើងគឺ93បាទហើយបានសពគ្រប់គឺនៅពេលអន្តរចេញទៅគឺក្នុង94បាទគឺយើងប្រើប្រាស់តាំងពីពេលនោះមកតែបច្ចុប្បន្នយើងបានធ្វើវិសាស្ត្រនកម្មមួយចំនួនហើយច្បាប់រកសិទ្ធិមួយចំនួនបាទចំណុចនេះគឺតកតងនឹងសិទ្ធិមនុស្សដែលមានចែងក្នុងរដ្ឋធម្មនុញ្ញនៃប្រជាជនជាកម្ពុជាយើងបាទនេះគឺតកតងនឹងសេរីភាពរបស់ពលរដ្ឋសិទ្ធិរបស់ពលរដ្ឋគឺមនុស្សគ្រប់រូបតែមានសេរីភាពក្នុងការរស់នៅបាទអញ្ចឹងយើងឈានដល់ចំណុចមួយទៀតគឺ1.2ការទទួលខុសត្រូវមេធាវីចៅកម្មរាជអាជ្ញាគឺជាអ្នកបង្ហាញពីច្បាប់ច្បាប់គឺទីមួយបង្ហាញពីយុត្តិធម៌បង្ហាញពីសិទ្ធិច្បាប់មកច្បាប់នឹងគឺបង្ហាញពីអ្វីមួយដែរនោះតើយកពីច្បាប់តម្លាប់នៃការរស់នៅទោះមនុស្សមានទទួលខុសត្រូវរបស់ឯងដែរបើថាត់ក្នុងក្រមច្បាប់ទាំងអស់ច្បាប់ជាអ្នកគ្រប់គ្រងទៅលើមនុស្សទូទៅឲ្យនោះតា
ចាំនៅក្នុងសង្គមនេះប្រទេសនេះមួយបើយើងមើលជាកាតព្វកិច្ចរបស់បុគ្គលម្នាក់ត្រូវធានារ៉ាប់រងអំពើរបស់ខ្លួនដែលមានមូលដ្ឋាននិងលើសិលធម៌និងច្បាប់ហើយហ៊ានទទួលសារភាពថាខ្លួនជាអ្នកប្រព្រឹត្តនិងទទួលផលវិបាកនៃអំពើទាំងនោះ អញ្ចឹងយើងហ៊ានទទួលខុសត្រូវអ្វីដែលយើងហ៊ានថាត្រូវបាទហើយបាយខុសនឹងយើងហ៊ានទទួលខុសត្រូវនេះគឺជាច្បាប់ជាដែលបានបញ្ចូលនៅក្នុងច្បាប់អញ្ចឹងការទទួលខុសត្រូវគឺជាកាតព្វកិច្ចធ្ងន់ធ្ងរសម្រាប់មនុស្សទាំងអស់អ្វីដែលយើងទទួលខុសត្រូវគឺតើត្រូវនឹងគ្រួសារតើត្រូវនឹងជីវិតគ្រួសារតើត្រូវនឹងសង្គមដែលយើងបានប្រព្រឹត្តនៅអ្វីមួយអញ្ចឹងការទទួលខុសត្រូវគឺជាកាតព្វកិច្ចចាំបាច់របស់មនុស្សម្នាក់
Ta tu khát trời lực ai miên lạc nạp đơn ích lạc. Miên đồ chìa. Ta tu khát trời rõ bò miên đạp chí ca tu khát trời cắt tập ích. Chính châm ấy bạch thả xa con ở bàn lọ rõ. Ở đa tay lọ con miên cần lòng lọ. Tức ta chìa nạc gốc rõ chìa nạc chìa ba bọc cổ năng. Một tiếc cư ca tu khát trời một tiếc cư xoa mây phẹt diễn năng nhiệt sẵn đàn chẳng xoa mây chìa nạc rạp rộng. Ai phẹt diễn chìa nạc. ແລະເມື່ອຄາຕ້ອງອາຍຍະສັນດານກໍຈະແນ່ຕຕູຄອນຕ້ອງຮົບປະຈານນະໃນក្នុងສັງຄົມກຣູສາຫນ່ວຍບາດຈັ່ງຍະສັນດານຈະແນ່ລຽບຈໍາສໍານັບຫນອບອັນນີ້ຄືການຕົວຕ້ອງໂດຍສະການພິບັກລູນຈັ່ງປີນາຈະແນ່ຕຕູດໍເຕີສະການພິບກະນາຍັງຖືໄວ້ສະການພິບໄວ້ຫມູ່ຂໍຊິການຕົວຕ້ອງຂອງລູນອ້າຍທີ 2 ທີ 4 គឺយើងក៏ហ៊ានទទួលខុសត្រូវដែរអញ្ចឹងអ្វីក្រុមដែរយ៉ាងគឺជាសកម្មភាពរបស់ខ្លួនតើអញ្ចឹងគឺការទទួលខុសត្រូវលើការសិក្សាអញ្ចឹងការសិក្សាមកកូនគឺហ៊ានទទួលខុសត្រូវអញ្ចឹងអ្វីដែលយើងហ៊ានយើងរៀនទទួលខុសត្រូវខ្លួនឯងការហ៊ានទទួលខុសត្រូវអញ្ចឹងកាលណាយើងប្រព្រឹត្តអ្វីខុសគឺយើងទទួលខុសត្រូវខ្លួនឯងការហ៊ានធ្វើអ្វីមួយខុសគឺយើងជាអ្នកទទួលយើងមិនមែនឲ្យការពារមួយទៀតការគោរពពីសម្ដីនិងកិច្ច
ហើយយើងសំរុំគឺជាការទទួលខុសត្រូវគ្រប់បែបយ៉ាងលក្ខណៈជាមនុស្សបើមនុស្សធ្វើអ្វីមិនគ្រប់សម្ដីគឺមនុស្សនោះគ្មានន័យអ្វីទាំងអស់អញ្ចឹងគឺអ្វីដែលយើងប្រកាន់យកអ្វីយើងទទួលយកជាមោទនភាពដែលយើងប្រើប្រាស់សម្ដីចេញទៅមុនហាសម្ដីចេញទៅតែគិតទៅបានច្បាស់មិនមែនចេតនាទេបាទនេះគឺជាការទទួលខុសត្រូវរបស់មនុស្សជាទូទៅនៅក្នុងសង្គមបាទមិនគិតថាអ្នកនោះខុសឬអ្វីដែរ การนายยื่นข้อยื่นที่ตัวตัดข้อไว้ตัวที่ตัวตัดมันแม้จะได้ปรับสมดุลมันสมรู้จะดำเนินตีหรือปรับเปลี่ยนสมดุลมวยสรุปจะเลยเนี่ยตีดักรุ่นไอ้มันก็ดักรุ่นไอ้นั้นปรับสมดุลมันสมรู้มันตัดกี่ทีแต่แบบเปลี่ยนดักรุ่นไอ้นั้นเขาจันกี่นี่คือการตัวตัดไว้ยื่นเช่นเราจำนวนจำนวนปรับแต่บัตรบางอย่างบางไว้เช่นจำนวนปรับแต่บัตรสมัยนี้คือเลือกเช่นจำนวนที่มวยตัด บางอย่างเมื่อการตัวเต้ยนั่งรูปพิณปังปีจินจินจุดทอมังไห้ปีสิบเพื่อฉบับหรือกับบางไห้ปีหนึ่งอยู่แต่ตอนนั้นหลักการคือแต่ตอนฉบับมังไห้ฉบับน้องยังได้ปลายละอ่อนปลายเต้ยแต่ตามการจะเมื่อการตัวเต้ยชี้การตัดกันบางบุคคลเนี่ยเนี่ยเต้ยจะมีรับรองเลือกอำเภอบางรุ่นหายโดยมีมูลฐานหรือสารทอนั่งกาน้องฉบับหายเหตุตัวสารพิบท้าล้วนบางประพฤตินั่งตัวพอบิบ คือชีสการเพียบได้ยืนเพื่อยืนตัวกระไรยืนเพื่อเขายืนตัวเขาเยอะจะเนี่ยรับรองฉันเอาไว้ไว้ครูบาอาจารย์ยืนจะเนี่ยบางหายไปสการเพียบบอกดูนัยเห็นหาก็จะเนี่ยตัวรับรองในพอลิบาแต่หนุ่มได้บางยืนเพื่อเขายืนตัวบางยืนเธอเต้ก็ยืนเนี่ยตัวได้นี่คือชีสการเพียบบอมหนุ่มเนี่ยเนี่ยในนั้นสังคมบางสังคมอายุเพื่อไว้มวยจำใจก็ยืนตัวนั่งเอาไว้จำใจเอาไว้แต่เขาก็ยังคอยยืนตัวได้ นี่คือจะการตกกระจังใบบอมลุ่มเนี่ยในนั้นสังคมในมวยในประเทศมวยหรือก็นั่งในน้องครูสั่นในมวยเพื่อหาที่ในตัวกระไรบ้างจะเช่นเราจำเป็นอุทิศคือจะต้องนั่งกระจับเตะตาการตัวกระไรแบบนั้นได้มีลักษณะจำใบบอมพอดมีลักษณะจำใบบอมพอดบ้างหัดไหนคือจะกิจการมวยจะจำใบสำหรับนาทีคือจะช่วยป้องจะมีเรียนแต่ในการเตะสมบูรณ์ปัญญาลงไปแต่มวยกูต้อง ให้สำหรับผมบอกต่างๆเนี่ยมาบอกว่าน่าเธอเธอให้พยายามมาคุณน้องปีนั้นเบอร์ลังที่มันนำได้
hay mê riêng đó cứ đặt đặt bằng tú ai cứ gọi mong đặt tú thì cả tiếc có tự đặt này nó ót cứ tự đổ tự tàn năng và xong bỏ bón chia viên cả thử ra ở thuê cả tiếc thử ta thuê bằng cục nếp nhà luôn nông dập bê thay bỏ hoa thông mấy bạn đó họ đó mà hiện tục bê dập bê một tháng này ở bỏ bón đó và xong ở con xong bỏ bón để bạn tàn đáng.